ចាសូមជម្រាបសួរជួបគ្នាជាថ្មីខ្ញុំអមរាចាថ្ងៃនេះគឺជាថ្ងៃទី5និងទី6គឺខ្ញុំដាក់វីដេអូចូលគ្នាហើយឆ្លៀតក្នុងឱកាសនេះខ្ញុំក៏សូមអរគុណដល់ Dr.Shane Gill Thank you so much for driving us to the beautiful waterfall and looking around town ហើយនឹងក៏សូមអរគុណបង Gill ដែល organize holiday ឲ្យពួកយើងដែលមាន sweet memories all your hard work been prepare everything the tour thank you so much ហើយនឹង thank you Alistair Cove for look after Grace the whole time beautiful and we on holiday thank you so much ហើយក៏សូមអរគុណទៅដល់បងលីកុងផងដែរដែលឆ្លាស់គ្នាជួយមើលចៅចាឲ្យខ្ញុំបាន holiday និងបង Borem ពៅចា babysitting Grace រហូតអរគុណច្រើនបង holiday លើកនេះគឺខ្ញុំមានបង helping with Grace so I enjoy holidays I'm so grateful and thank you so much appreciate to you all thank you ចានៅថ្ងៃទី5ទី6នេះគឺមុនពេលដែលពួកខ្ញុំត្រឡប់មក Adelaide វិញហ្នឹងគឺពួកយើងបើកឡានទៅមើលទឹកជ្រោះនិងតំបន់ទេសចរផ្សេងទៀតដែលនៅចិត្តហើយស្អាតអញ្ចឹងចាខ្ញុំក៏បានថតយកទស្សនភាពខ្លះដើម្បីចែកជូនដល់ពុកម៉ែបងប្អូនទាំងអស់ទស្សនាកំសាន្តអញ្ចឹងសូមទស្សនាកំសាន្តជាមួយខ្ញុំដូចតទៅសូមអរគុណហើយបងប្អូនជួយចិត្តវីដេអូរបស់ខ្ញុំសូមកុំភ្លេចជួយ like ជួយ share និងជួយ subscribe ផងណាសូមអរគុណ Yes the butterfly just landed on you stay there they must be see the view the color the same sand that's why yeah the butterfly come back again Here's another one. Really? Yeah. for the turtle Here. Oh yeah. turtle little turtle Oh, it's coming to us. ông Ly Công con Yeah. Come to say hello to Gracie. Chà,ស្អាតហ៎បងនេះយើងចាំអង្គុយហូបនេះក៏បានturkey yeah nè má ơi 700 liters of my life. yeah I saw that បង yeah that one sign say no entry Yes, but they are there. no Woo! so cool
Let's see. Oh. Bờ miền tắc trà nó. Then, Mommy, Yes. Swim down there too. You can swim here. Just all the way over there too. Bóng ai mới nọ. Ôi. Oh, that purple tree. My God. Cha ហើយឥឡូវនេះគឺពួកយើងបន្តដំណើរទៅទឹកជ្រោះមួយទៀតណាចា Millaa ចាទឹកជ្រោះមួយនេះគឺថាល្បីមែនតែនអ្នកដែលគេថតផ្សាយពាណិជ្ជកម្មសាប៊ូកក់សក់និងសក់អីហ្នឹងគេទៅថតនៅទឹកជ្រោះមួយហ្នឹងហើយនេះកូនកំមុំខ្ញុំដេកលើឡានចា ចាពេលកំឡុងពេលដែលពួកយើងទៅហ្នឹងអត់ទាន់មានភ្លៀងច្រើនអញ្ចឹងទឹកជ្រោះអត់សូវធ្លាក់មកច្រើនណាបើសិនជាវាធ្លាក់ច្រើនណាស្អាតណាបងប្អូនអើយមើលក្នុងរូបណា look, this is our pool water. Yeah. A pool water. The water is cold. Yeah. That is called the water. Yes. It's cold today. Otherwise you put your swimming suit on. And this is called a tree. Okay? Okay. You see fish? Go and have a look there. Let's go. Mommy, fish! Little fish swimming. Ok cha, lầnนี้คือทำดอลเฮ้ย Nè YouTube cho ngay bông phồn ngôi mền tên tiếp ấy cái tiếp ui giời được mà tiếp răng. Oh my god nhanh nè nhằm nơi một chua lôi sọc mai cha chú em hay mà nhằm nơi tê spiệp mà nè. Oh my god. Oh. Nhanh na.
ពីទឹកជ្រោះនឹងទៅពួកយើងបានទៅមើលបឹងពី3ដែរប៉ុន្តែដោយសារតែទូរស័ព្ទខ្ញុំអស់ថ្មដល់ពេលអញ្ចឹងទៅខ្ញុំអត់បានថតបន្តទៀតអញ្ចឹងណាចានិយាយរួមពេលផ្លូវទៅហ្នឹងសិតតែព្រៃអមសងខាងឡើងភ្នំចុះភ្នំទិដ្ឋភាពគឺថាស្អាតស្រស់ស្អាតមែនទែនបងប្អូនមានដើមឈើច្រើនណាដែលខ្ញុំថតអត់ទាន់ដូចជាដើមកង្កោកពណ៌ក្រហមអីអញ្ចឹងណាចាខ្ញុំឃើញដើមពណ៌លឿងនេះខ្ញុំនឹកស្រុកខ្មែរពេលចូលឆ្នាំផ្កាពណ៌លឿងនឹងរីកអញ្ចឹងណាហើយនៅទីនេះសពសិតតែដើមស្វាយដើមដូងដើមមានដើមច្រើនទៀតខ្ញុំថតអត់ទាន់បងប្អូនហើយតែដើមស្វាយមានគ្រប់ផ្ទះហ្មងដើមស្វាយចាបងប្អូនបានឃើញដើមកង្កោកហ្នឹងឯងមានច្រើនទៀតប៉ុន្តែខ្ញុំថតអត់ទាន់បងប្អូនស្អាតណាចាឥឡូវថ្ងៃទី6ហើយគឺដល់ពេលដែលត្រូវត្រឡប់មកផ្ទះវិញហើយប៉ុន្តែមុនពេលត្រឡប់មក Adelaide វិញគឺពួកយើងបើកឡានដើរមើលតំបន់ជិតនឹងផ្សេងទៀតស្នុកដល់ពេលដែលពួកយើងចង់មកលេងលើកក្រោយអីពួកយើងអាចមាន plan ថាតើត្រូវស្នាក់នៅទីណាអីអញ្ចឹងណាចាហើយ town ស្អាតណាស់បងប្អូនអើយ we will be back for sure Yeah. Apa nak mơ ni apa?